បាទបងប្អូនហើយបាទមកគូស៊ីហ្គេមមើលម្សិលមិញមានតែគូនេះទេបងប្អូនណាខ្មែរទាត់ឡើងមកជើងឡើងកត្រាក់សរសៃបាទកត្រាក់ជើងបងប្អូននោះនោះកត្រាក់ជើងបាទហើយក៏មានការសម្រួលពីលោកគ្រូពេទ្យដែរឥឡូវនេះមកមើលវីដេអូរបស់អ្នកនេះបងប្អូនyou
បញ្ញោជើងបាទមកជើងមិនហើយចូលផ្នែកហ្នឹងឬក៏យ៉ាងណាយើងមិនដឹងព្រោះរឿងឆ្ងាយបាក់មើលLadies and gentlemen, the winner is the Red Corps!